ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកាន់ពិភពគុណឆ្នាំ2050ក៏ដូចជាវីដេអូសម្រាប់រឿង Swallow Star ភាគទី3ដែលជាភាគបន្តរបស់យើងសាច់រឿងចាប់ផ្ដើមឡើងដោយប៉ារបស់ Law Feng រៀបចំខ្លួនរួចក៏បានប្រាប់ថាគាត់ចាក់ចេញទៅហើយកំពុងតែដុសធ្មេញ Law Feng សួរទៅកាន់ឪពុករបស់គាត់ថាហេតុអ្វីបានជាថ្ងៃនេះទៅពីព្រឹកម្លេះគាត់បានឆ្លើយប្រាប់ថាមាននៅការងារធំអញ្ចឹងហើយអាចរកបានលើសពី300ទៀតក៏ដូចជាឲ្យ Law Feng គឺត្រូវតែខំប្រឹងអាហួរក៏បានប្រាប់ថាប្រយ័ត្នខកខានមិនបានស្ដាប់ដំណឹងរបស់ Law Feng ក៏ប៉ុន្តែគាត់ប្រាប់វិញថាកុំបារម្ភអីគាត់គឺច្បាស់ជាជាប់ចេញលទ្ធផលក៏នឹងប្រាប់អាហួរមុនគេម៉ាក់ Law Feng ក៏បានសួរបញ្ជាក់ទៅកាន់ប្តីរបស់គាត់ថាយកទូរស័ព្ទទៅហើយឬនៅគាត់បានប្រាប់ថាយកទៅហើយ Law Feng ចុះមកដល់ខាងក្រោមផ្លឹបក្បាច់កូនមកទទួលលោកគ្រូចាងក៏បានណែនាំវ៉ាងយូដែលនៅលើឡានជាមួយនោះគេក៏មកសាកល្បងនៅថ្ងៃនេះដែរយ៉ាងវូក៏បានសួរឲ្យព្រោះថាតាមអ្វីដែលគ្រូបង្វឹកប្រាប់ Law Feng គឺទើបតែប្រឡងជាប់នោះទេសួរថាឯងអាយុ18ឆ្នាំមែនអត់គ្រូចាងក៏បានប្រាប់ឲ្យថាគេនៅក្មេងក៏ប៉ុន្តែគឺច្បាស់ជាមានឱកាសល្អអាចឆ្លងកាត់ដល់ការសាកល្បងបានយ៉ាងវូក៏បានសរសើរថាប្អូនអនាគតខាងមុខរបស់ឯងគឺពិតជាល្អខ្លាំងណាស់ Law Feng តបទៅវិញថាល្បងសរសើរខ្ញុំពេកហើយល្បងគឺជាជាងខ្លាំងខ្ញុំប្រកាសថាល្បងគឺនឹងជាប់ដល់ការសាកល្បងលើបែបនេះយ៉ាងវូបានដកដង្ហើមធំពីព្រោះថាការសាកល្បងគឺវាមិនអាស្រ័យទៅលើអ្នកណាខ្លាំងជាងនោះទេក៏ប៉ុន្តែវាទាក់ទងទៅនឹងសមត្ថភាពនៃល្បឿនក៏ដូចជាប្រតិកម្មលេងចឹង Law Feng ក៏ឆ្ងល់ហើយថាល្បងតើការសាកល្បងនេះបែបណាទៅគេបានសើចថាទីទៀតគឺនឹងបានដឹងហើយលោកគ្រូជាងបានប្រាប់ទៀតថាដើម្បីឲ្យខ្លាចទៅជាអ្នកចម្បាំងមួយរូបវាមិនងាយស្រួលដើម្បីឆ្លងកាត់នៅការសាកល្បងបាននោះឡើយហើយបន្ទាប់មកទៀតក៏ត្រូវសាកល្បងនៅលើទីលានដោយផ្ទាល់ហើយដូច្នេះហើយចាំបាច់គឺត្រូវតែយកចិត្តទុកដាក់ Law Feng បានគិតក្នុងចិត្តថាមើលទៅគាត់គឺត្រូវតែខំប្រឹងយ៉ាងវូក៏បានសួរផងដែរថាតើ Law Feng សម្រេចចិត្តហើយឬនៅបន្ទាប់ពីជាប់នៅការសាកល្បងចង់ធ្វើអ្វី Law Feng ក៏មិនទាន់បានគិតដូចគ្នាដែរយ៉ាងវូក៏បានរំលឹកឲ្យបើតាមសម្ដីរបស់លោកគ្រូជាងឯងគឺពិតជាមានទេពកោសល្យជាទូទៅគឺមាន4ជម្រើសសម្រាប់អ្នកចម្បាំងទី1គឺចូលធ្វើជាទាហានការពារប្រទេសជាមួយនឹងមនុស្សពីបិសាចរីឯទី2ចូលទៅក្នុងក្លឹបក្បាច់គុណអាចធ្វើការវាយប្រហារជាមុនទៅលើពពួកបិសាចទី4គឺចូលក្នុងសម្ព័ន្ធដើម្បីជួយស្ដារនៅស្ថាប័នសេដ្ឋកិច្ចទី4គឺជាទាហានស៊ីឈ្នួលធ្វើទៅតាមបញ្ជានៅក្នុងតំបន់ដាច់ស្រយាលប្រាប់ថាយកគាត់គឺជាឧទាហរណ៍ទៅគាត់ក៏នឹងចូលរួមនៅក្នុងក្លឹបក្បាច់គុណកំពូលនិយាយផងសើចផងទៅកាន់លោកគ្រូជាងបន្ទាប់មកគាត់បានឆ្លើយប្រាប់ថាគាត់ដឹងហើយឲ្យតែឯងអាចខ្លាចទៅជាអ្នកចម្បាំងហើយចូលមកក្នុងក្លឹបរបស់ពួកយើងគឺច្បាស់ជាផ្ដល់នៅវីឡាផ្ដាច់មុខឲ្យមួយហើយយ៉ាងហោចទទួលបាននៅប្រាក់ខែ 20,000 ជារៀងរាល់ខែយ៉ាងវូក៏ហែកទៀតហើយថាខ្ញុំខ្លាចទៅលុបភ្លេចក្លេទៅកាន់ Law Feng របស់យើងបន្ទាប់ពីដឹងថាទទួលបាននៅវីឡាដាច់ដោយឡែកក៏ដូចជាប្រាក់ខែ 20,000 ហើយនោះគាត់គឺពិតជាចាប់អារម្មណ៍មែនទែនក៏ព្រោះថាវីឡាដាច់ដោយឡែកយ៉ាងហោចណាស់ក៏មាននៅតម្លៃ200 លានដែរបើសិនជាគាត់អាចទទួលបានឈ្មោះគឺជាអ្នកចម្បាំងម៉ាក់ជាមួយនឹងអាហោះក៏អាចតែភ្លាមដកដង្ហើមធំក៏ព្រោះថានារីដែលគាត់ស្រឡាញ់ក៏នឹងចោះឈ្មោះចូលទៅរៀននៅសាកលវិទ្យាល័យកំពូលហើយច្បាស់ជាចូលធ្វើការងារនៅក្នុងសង្គមក៏ប៉ុន្តែគាត់បែរជាធ្វើជាអ្នកចម្បាំងខ្លាចថាគឺមិនបានជួបនាងម្ដងទៀតនោះទេសាច់រឿងពេលនេះក៏កើតទៅដល់ស៊ូស៊ីននៅសាលាបានចែកនៅទម្រង់បែបបទដើម្បីឲ្យពួកគេបំពេញថាចង់ចូលទៅរៀននៅមហាវិទ្យាល័យមួយណាអង្គុយចុះវិញហើយក៏បានសម្លឹងទៅកាន់តុរបស់ Law Feng ស្របគ្នានៅកលេចទៅកាន់ចាងហៅប៉ៃគេទទួលបាននៅការខលពីកូនចៅថាគ្រប់យ៉ាងរៀបចំរួចរាល់គេសប្បាយចិត្តមែនទែនរត់ចេញទៅស៊ូស៊ីនហៅមិនទាន់ស្របគ្នាវៃវិនក៏បានមកដល់ប្រាប់ស៊ូស៊ីនឲ្យប្រគល់របស់ Law Feng ឲ្យមកគាត់មកព្រោះថាគេគឺមិនមកនោះទេលើហើយស៊ូស៊ីនក៏ឆ្ងល់ងើបសួរថាតើ Law Feng មានបញ្ហាអ្វីកើតឡើងទៅវៃវិនបានឆ្លើយប្រាប់ថាគ្មានអ្វីធំដុំនោះទេ Law Feng គឺជារបួសសាកល្បងដើម្បីខ្លាចទៅជាអ្នកចម្បាំងស្ដាប់លើដូច្នេះសិស្សគ្រប់គ្នាគឺពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនវៃវិនក៏ប្រាប់ទៀតថាត្រឹមត្រូវហើយតើគ្រប់គ្នាគិតថា Law Feng គឺនឹងបោះបង់ក៏ព្រោះតែគាត់ប្រឡងធ្លាក់មែនទេគេគឺមិនមែនជាមនុស្សប្រភេទនឹងនោះឡើយស៊ូស៊ីននាងក៏ហាក់បីដូចជាដឹងនៅការសាកល្បងធ្វើជាអ្នកចម្បាំងនេះដែរសាច់រឿងកាត់ទៅដល់ Law Feng ខណៈពេលដែលកំពុងតែភ្លឹកលោកគ្រូជាងក៏បានប្រាប់ថាពួកយើងគឺជាទៅដល់ហើយយ៉ាងជើគឺជាទស្សនការធំរបស់ក្លឹបក្បាច់គុណកំពូល Law Feng ក៏គិតហើយថានេះគឺជាកន្លែងដែលការសាកល្បងត្រូវប្រពឡើងចូលទៅដល់ហើយពួកគេក៏បានឡើងទៅតាមចន្ទាជើងគ្រាន់តែបើកទ្វារភ្លាមលោកគ្រូជាងក៏ភ្ញាក់ផ្អើលខ្លាំងមែនទែនព្រោះថាលើកនេះលោកម្ចាស់ក៏មកដែរ Law Feng សម្លឹងឃើញនៅដៅរបស់គាត់ក៏ចាំហើយថាគឺជាអ្នកដែលបានសម្លាប់នៅបិសាចថ្ងៃនោះបរិសម្នាក់បានណែនាំខ្លួនគឺជាប្រធាននៃគ្រូប្រចាំក្លឹបក្នុងក្រុងយ៉ាងជើឈ្មោះរបស់គាត់គឺជា Wu Tong ក៏ជាអ្នករៀបចំនៅការសាកល្បងនៅថ្ងៃនេះផងដែរឲ្យពួកគេប្រញាប់ចូលមកការសាកល្បងគឺចិត្តចាប់ផ្ដើមហើយ Law Feng ចូលទៅក្នុងគ្រាន់តែឃើញនៅការរៀបចំក៏ដូចជាឧបករណ៍ទាំងនេះគឺពេញចិត្តបបតែម្ដងបន្ទាប់ពីអង្គុយលើកៅអីក៏ដូចជារៀបចំរួចហើយក៏ស្រាប់តែបានចូលមកកាន់ពិភពនិមិត្តមួយ Law Feng ឃើញក៏បានដឹងថាវាគឺជាពិភពលោកចាស់ពីមុនមកគឺអាចត្រឹមតែបានឃើញពីចម្ងាយតែប៉ុណ្ណោះភ្លាមនោះបេក្ខជនដទៃទៀតក៏បានដើរបុក Law Feng ក៏ដូចជាប្រាប់ពួកគេឲ្យប្រញាប់រើសអាវុធភ្លាមទៅម្នាក់ក៏បានរើសអាវុធហើយនៅជុំវិញទីនេះគឺសុទ្ធតែជាបិសាចពួកគេគឺជាជ្រូកស្នែងមួយក៏ដូចជាជ្រូករោមដែកនៅខាងក្រោយនោះគឺជាឆ្មាស្រមោលវាគឺពិតជាធំមែនតើអ្នកចូលរួមក៏ដឹងហើយថាពួកគេគឺជាបិសាចអញ្ចឹងអ្នកដែលក្លាហានក៏បានកាន់ដាវសម្រុកទៅតទល់អ្នកខ្លះទៀតក៏ត្រូវបានបិសាចធ្វើការវាយប្រហារ Law Feng ដោយសារតែលើកទី1របស់គាត់បានប្រាប់ខ្លួនឯងគឺត្រូវតែស្ងប់អារម្មណ៍គាត់គឺមិនអាចចាញ់នៅទីនេះទេបិសាចឆ្មានោះធ្វើការវាយប្រហារមកគាត់ក៏បានគេចចេញភ្លាមនោះផងដែរក៏មានម្នាក់បានមកជួយប្រាប់ថាគឺជាលើកដំបូងនៃមកទីនេះមែនទេជួយលើកប្រាប់ថាកុំបារម្ភអីវាគឺពិតជាធម្មតាខ្លាំងណាស់ប្រាប់ឈ្មោះរបស់គាត់បានត្រឹមតែតកូលីក៏ស្រាប់តែបិសាចធ្វើការវាយប្រហារឲ្យខ្ទាតទៅហើយ Law Feng បានឃើញក៏ដឹងថាវាគឺជាខ្លាបៀកសេអង់គ្លេសគេថា Mastiff ឆែករូបភាពនៅក្នុង Google ដូចជាស្តៀងនឹងឆ្កែបៀកសេអញ្ចឹងហៅខ្លាបៀកសេទៅក៏លេទៅកាន់ Law Feng ពេលនេះគាត់ក៏បានប្រាប់ចិត្តខ្លួនឯងថាគាត់ក៏មិនមែនជាមនុស្សកំសត់នោះទេស្របពេលដែលជ្រូកផងខ្លាផងសម្រុកចូលមក Law Feng ក៏បានលើកនៅដាវឡើងជ្រូកនោះរត់មកដល់ Law Feng ក៏បានគេចទៅខាងក្រោមរួចហើយសម្រុកចូលទៅកាប់ចុះកាប់ឡើងមើលទៅកាន់ស្នេហ៍ប្រយុទ្ធ
យន្តរបស់លហ្វឹងក៏ពិតជាមិនអន់ប៉ុន្មាននោះទេរួចក៏បានលោតកាប់បេក្ខជនម្នាក់ទៀតបន្តពីចាត់ការនៅបិសាចរួចហើយក៏លេខទៅកាន់លហ្វឹងក៏បានសរសើរថាគឺពិតជាល្អចំណុចខ្សោយរបស់វានៅត្រង់កលហ្វឹងអាចកែតម្រូវនៅស្ថានភាពលឿនបែបនេះគេគឺពិតជាមាននៅទេពកោសល្យចាត់ការនៅជ្រុកនោះបានក៏ប៉ុន្តែដកអាវុធមិនចេញទៅសោះភ្លាមខ្លាម៉ាស្ទីវក៏បានសម្រុកចូលមកលហ្វឹងក៏បានប្រើនៅរន្ទះជើងរបស់គាត់ទាត់វាខ្ទាតចេញទៅដកនៅកំបិតត្រឡប់មកវិញបេក្ខជនគ្រប់គ្នាក៏បានបន្តចាត់ការនៅបិសាចហើយក្នុងពេលនោះឃើញថាជាងខ្លាំងដែលត្រូវបានគេហៅថាលោកម្ចាស់នឹងក៏បានមកអង្គាសដោយផ្ទាល់ផងដែរម្នាក់នោះសម្លឹងទៅក៏ដឹងថាបិសាចនៅទីនោះលហ្វឹងគិតថាក៏ប្រហែលជាការសាកល្បងពិតប្រាកដចាប់ផ្ដើមហើយសាច់រឿងរបស់យើងពេលនេះក៏កើតទៅដល់ប៉ាលហ្វឹងដោយសារតែគាត់ធ្វើការនៅក្នុងក្រុមហ៊ុនដឹកជញ្ជូនហើយដូច្នេះបានទទួលការងារលើកនៅអីវ៉ាន់ក្នុងផ្ទះអភិជនមួយអ្នកដែលជួលនោះផងដែរគេគឺជាចាងហៅប៉ៃដោយឡែកក៏លេចមកកាន់លហ្វឹងជាមួយនឹងក្រុមដែលបានមកសាកល្បងឯនេះវិញចូលទៅក្នុងអាគារមួយក៏ហាក់បីដូចជាមានទឹកអ្វីមួយយ៉ាងធ្លាក់ចុះមកតាមរយៈឧបករណ៍ដឹងថាសន្ទុះគ្រោះថ្នាក់79វាគឺជាបិសាចនៃ level G ម្នាក់ទៀតប្រាប់ថាការសាកល្បងគឺតែងតែពិបាកយកល្អក៏គួរតែប្រុងប្រយ័ត្នភ្លាមនោះផងដែរឡចឹងក៏បានប្រាប់ថាសន្ទុះគឺការឡើងហើយវាឡើងដល់100 150 300ហើយលើសពី500ទៅទៀតឥឡូវនេះហើយដូច្នេះម្នាក់ត្រៀមខ្លួនដើម្បីប្រយុទ្ធក៏ប៉ុន្តែភ្លាមក៏ស្រាប់តែធ្លាក់ចុះទៅខាងក្រោមរអ៊ូថាប៊ីសទៅហើយស្របគ្នាក៏ស្រាប់តែលឺនៅសន្ធឹកអ្វីមួយយ៉ាងសម្លឹងទៅខាងមុខហាក់បីដូចជាមាននៅពន្លឺជាពិសេសគឺជាសំឡេងបង្កើននៅថាមពលប្រេកង់យ៉ាងខ្លាំងរួមជាមួយនឹងចំហាយខ្យល់ធ្វើឲ្យពួកគេខ្ទាតចេញទៅឃើញហើយពួកគេក៏ដឹងថាគឺជាថ្មមាសដែលមាននៅ level E សូទៅកាន់លបងយ៉ាងថាតើពួកយើងគួរតែធ្វើដូចម្តេចទៅដំណាក់កាលនេះគឺត្រូវតែរត់ពួកគេម្នាក់លោតចេញមកខាងក្រៅក៏ប៉ុន្តែថ្មនៅទៅតាមដដែលគឺដូច្នេះបរិសម្នាក់ដែលកាន់ប៉ែលក៏បានសម្រុកចូលទៅគប់ក៏ប៉ុន្តែក៏ស្រាប់តែគ្មានប្រយោជន៍នោះទេជាពិសេសគឺជាកម្លាំងនៃថ្មនោះគឺពិតជាខ្លាំងគេបានធ្វើការវាយប្រហារផងស្រែកផងទន្ទ្រាំផងជាហេតុធ្វើឲ្យបរិសម្នាក់នឹងឈឺចាប់ខ្លាំងមែនទែនពីអ្នកទៀតឃើញចឹងក៏បានទៅជួយតែលទ្ធផលក៏នៅតែត្រូវខ្ទាតត្រឡប់មកវិញចឹងថ្មនេះគឺពិតជាធំមែនទែនពេលនេះនៅសល់តែលហ្វឹងម្នាក់តែប៉ុណ្ណោះដាវក៏បានខ្ទាតមករកគាត់ល្មមចឹងហើយក៏បានលើកដាវឡើងប្រាប់ឲ្យបិសាចហក់មកហើយបើគេមិនមកនោះទេក៏មានតែគាត់គឺជាអ្នករត់ទៅខណៈពេលដែលរត់នៅផងដែរគេក៏បានប្រើប្រាស់នៅស្លាប់មកវាយប្រហារលហ្វឹងគេចេញតែក៏នៅតែមានស្លាប់ខ្លះដែលមុតដូចជាកំបិតធ្វើឲ្យគាត់មានរបួសលហ្វឹងគឺមិនខ្លាចនោះទេនៅតែបន្តសម្រុកចូលប្រើប្រាស់នៅដាវរបស់គាត់តែកាប់វាហាក់បីដូចជាមិនមុតទៅសោះម៉ាត់មាសបានស្រែកពុះពេញទៅដោយថាមពលប្រេកង់ទៀតហើយលហ្វឹងក៏នៅតែព្យាយាមហក់ទៅកាប់ក៏ដូចជាតោងនៅស្លាប់របស់គេថ្មមាសដំណាក់កាលនេះក៏ស្រាប់តែហោះឡើងទៅខាងលើលហ្វឹងនៅតែជាពីលើវាអញ្ចឹងស្របពេលដែលវាដាំក្បាលរៀបនឹងចុះទៅក្រោមលហ្វឹងក៏បានចាក់តែម្ដងថ្មមាស level E នោះដោយសារតែឈឺខ្លាំងពេកក៏បានស្រែកក៏ដូចជាចុះមកខាងក្រោមលហ្វឹងក៏បានខ្ទាតចេញទៅគេក៏បានស្រែកពុះពេញទៅដោយកម្លាំងទៀតហើយរួចក៏បានប្រើប្រាស់នៅល្បឿនលឿនសម្រាប់មករកលហ្វឹងជាលទ្ធផលគាត់នៅខាងក្រៅនេះក៏សាវូធូក៏បានដើរចូលមកនិយាយថាលហ្វឹងខ្ញុំមកទីនេះដើម្បីប្រាប់ថាឯងជាប់នៅក្នុងការសាកល្បងហើយស្ដាប់ឮដូច្នេះលហ្វឹងក៏ឆ្ងល់ផងដែរថាម៉េចអញ្ចឹងវូថងក៏បានប្រាប់ថានៅទីនេះគឺមិនមែនតម្រូវឲ្យសម្លាប់នៅបិសាចទាំងអស់នោះទេក៏ប៉ុន្តែគឺជាការតេស្តសាកល្បងនៅសមត្ថភាពប្រយុទ្ធលហ្វឹងទទួលបានបន្ទុកក៏ដោយសារតែធ្វើឲ្យបិសាចមានរបួសក៏ដូចជាគេចចេញពីការវាយប្រហាររបស់វាបានហើយតាមស្ថិតិលហ្វឹងថាមពលកើនឡើងទៅដល់1101គីឡូនៅពេលដែលបានសម្លាប់នៅខ្លាបៀកសេហើយល្បឿនវិញ 28.6 ម៉ែត្រនៅក្នុងរយៈពេល1វិនាទីនៅពេលដែលលហ្វឹងគេចេញពីការវាយប្រហារនៃសំណាក់ថ្មមាសសរសើរថាក៏ពិតជាធ្វើបានយ៉ាងល្អមាននៅសមត្ថភាពរស់រានមានជីវិតក៏ដូចជាសម្លាប់ដោយកម្រអញ្ចឹងហើយបន្ទុករបស់លហ្វឹងក៏ពិតជាខ្ពស់មែនទែនស្របគ្នាលោកម្ចាស់នោះក៏បានមកដល់ទៀតហើយវូថងក៏បានសុំទោសដែលឲ្យគាត់រងចាំរួចហើយក៏បានចេញមកខាងក្រៅវិញអបអរសាទរទៅកាន់បេក្ខជនក៏ដូចជាប្រាប់ថាការប្រកួតនៅលើទីលានក៏នឹងត្រូវចាប់ផ្ដើមនៅខែក្រោយក៏ដូចជាព្រមានពួកគេទុកជាមុនផងដែរថាការតេស្តសាកល្បងនៅលើទីលានពួកគេក៏ប្រហែលជាអាចមានរបួសព្រមទាំងស្លាប់ម្នាក់បានឆ្លើយប្រាប់ថាយល់ហើយគាត់ក៏បានឲ្យទៅតាមដើម្បីយកនៅរង្វាន់លើកថាទទួលបាននៅរង្វាន់លហ្វឹងក៏ឆ្ងល់ផងដែរអ្នកគ្រូជាងប្រាប់ថាត្រឹមត្រូវហើយបើមិនចឹងនោះទេគឺច្បាស់ជាមិនអាចចូលរួមនៅការប្រកួតលើទីលានបាននោះទេជាមួយនឹងសមត្ថភាពបច្ចុប្បន្នលហ្វឹងបានគិតថាតើវាគឺពិតជាពិបាកដល់ថ្នាក់នឹងផងហើយតែរង្វាន់គឺជាអ្វីទៅគាត់ក៏បានប្រាប់ថាគឺជាធម្មពល work hard zen សាច់រឿងពេលនេះការទៅដល់ប៉ាឡចឹងដែលកំពុងតែលើកអវ៉ាន់តែទូរស័ព្ទនៅក្នុងហៅប៉ៅរបស់គាត់ក៏ហាក់បីដូចជាកំពុងរោហើយក៏ប៉ុន្តែគាត់មិនអាចលើកបាននោះទេតែនៅតែចាំថាប៉ាគាត់ទៅណាក្លេកមកកាន់ប៉ាឡចឹងក៏ត្រូវបានចាងហៅប៉ៃតទម្លាក់ក៏ព្រោះថាគាត់បានធ្វើឲ្យបែកបាក់នៅអីវ៉ាន់ដែលគេបានយកមកពីភ្នំខាងត្បូងមួយគឺមានតម្លៃរាប់ម៉ឺនឯណោះអ្នកទាំងពីរទៀតគឺមិនសុខចិត្តនោះទេព្រោះថាគេគឺជាអ្នកបង្ខំតែចាងហៅប៉ៃសម្អាងទៅលើស្និតកពិកកពុករបស់គេក៏បានចាត់ការទៅកាន់អ្នកទាំងពីរប៉ាឡហ្វឹងក៏សួរហើយថាហេតុអ្វីបានជាលោកអាចធ្វើអញ្ចឹងកើតហៅប៉ៃក៏បានបញ្ជាឲ្យកូនចៅចាត់ការពួកគេគិតក្នុងចិត្តទៀតថាយើងគឺនឹងឲ្យឯងឃើញថានឹងមានរឿងអ្វីកើតឡើងបើសិនបើឯងរញ៉េរញ៉ៃជាមួយយើងហើយស្របពេលដែលប៉ាឡហ្វឹងត្រូវបានគេវាយដំច្រំធាក់នោះក៏ស្រាប់តែយើងបានលឺនៅសំឡេងឡហ្វឹងប្រាប់ថាឲ្យឈប់ភ្លាមជាហេតុធ្វើឲ្យសាច់រឿងភាគទី3ស្លេះទៅត្រឹមនេះឯងជាចុងក្រោយនេះផងដែរអរគុណដែលតែងតែគាំទ្រអធិស្ឋានសម្រាប់កំហុសខុសឆ្គង admin ក៏នឹងវិលត្រឡប់មកជួបនៅរាល់វីដេអូសម្រាប់រឿងជាបន្តខណៈពេលនេះផងដែរ admin បាយបាទស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកាន់ពិភពគុណឆ្នាំ2024ហើយក៏ដូចជាវីដេអូសម្រាប់រឿង Swallow Star ភាគទី4ដែលជាភាគបន្តរបស់យើងសាច់រឿងចាប់ផ្ដើមឡើងដោយប៉ាឡហ្វឹងក៏បានហៅទៅកាន់គុំសាក់ដូចជាឯងដែលយើងខ្លាចអ្វីទៅឡហ្វឹងក៏ចាប់ផ្ដើមក្តាប់ដៃក្នុងចិត្តរបស់ចាងហៅប៉ៃក៏ដឹងថានៅជុំវិញទីនេះគឺសុទ្ធតែជាកាមេរ៉ាឲ្យតែឯងហ៊ានវាយយើងគឺនឹងដាក់គុកឯងមួយជីវិតហើយឡហ្វឹងសម្លឹងទៅឃើញពួកគេក៏នៅតែបន្តវាយអញ្ចឹងក៏ពិបាកទ្រាំដែលទៅទប់ចាប់កាច់ដៃក៏ដូចជាទាត់ដោយដឹងថាឡហ្វឹងគឺជាជាងខ្លាំងគេក៏បានសម្រុកចូលមកចាងហៅប៉ៃលបមកវាយក៏ស្រាប់តែស៊ីមួយជើងដុលខ្ពកម្នាក់ទៀតហក់មកវាយពីក្រោយស៊ីមួយកែង
សង្កត់គេទៅងើបឡើងវិញក៏នៅតែបន្តសម្រុកចាប់បោចសក់ថែមជូនមួយកែងទៀតដំណាក់កាលនេះចាងហៅប៉ៃគេក៏នៅតែបន្តសម្រុកចូលមកអញ្ចឹងវាយចុះវាយឡើងទប់ចុះទប់ឡើងហើយមើលទៅកាន់ស្នេហ៍របស់ចាងហៅប៉ៃក៏មិនអស់នោះទេចង់ជង្គង់ហោះក៏ប៉ុន្តែគេហោះខុសមនុស្សហើយបន្ទាប់ពីបែងជើងគេដួលរួចជូនមួយដៃថែមមួយជើងទៀតជាលទ្ធផលគេក៏បានខ្ទាតចេញទៅយ៉ាងឆ្ងាយ1-0នៅទីនេះផងដែរយើងក៏បានឃើញនៅស៊ូស៊ីនហើយក្រុមប៉ូលីសក៏បានមកដល់ឡោះហ្វាំងពេលនេះក៏ត្រូវបានប៉ូលីសវាយខ្នោះហើយបើមើលទៅកាន់ឯកសណ្ឋានប៉ូលីសគឺពិតជាលយមែនតើឡោះហ្វាំងដែរចេញទៅក៏បានឃើញនៅហ្វាំងមិនអាចទៅណាបាននោះទេអញ្ចឹងហើយក៏សង្ឃឹមថាគេព្យាយាមយល់ឡោះហ្វាំងក៏បានប្រាប់ថាវាមិនបញ្ហានោះទេគាត់នឹងសហការឲ្យប៉ូលីសដោះស្រាយដោយយុត្តិធម៌គេរៀបនឹងចេញទៅឡោះហ្វាំងក៏បានសួរថាតើឪពុករបស់គាត់ជាប់ឃុំដែរមែនអត់តែជាក់ស្ដែងណាស់គឺអត់នោះទេព្រោះថាគាត់ក៏ជាជនរងគ្រោះម្នាក់ដែរម៉ាក់ប៉ាឡោះហ្វាំងគឺពិតជាបារម្ភខ្លាំងមែនតើព្យាយាមបកស្រាយថាគឺច្បាស់ជារឿងយល់ច្រឡំប៉ុន្តែប៉ូលីសគឺត្រូវតែធ្វើការងារអស់វ៉ាក៏បានប្រាប់ទៅឲ្យអ្នកទាំងពីរកុំបារម្ភអីក៏ដូចជាត្រូវតែជឿជាក់ទៅលើបងប្រុសប៉ាឡោះហ្វាំងក៏ដកដង្ហើមធំផងដែរពីព្រោះថាគាត់កំពុងតែសាកល្បងចូលធ្វើជាអ្នកចម្បាំងតែខំខាំងបែបនេះប៉ះពាល់ទៅដល់គេដែរទេស្ដាប់លេងចឹងប៉ូលីសក៏ចាប់អារម្មណ៍ផងដែរក៏លេចទៅមើលឡោះហ្វាំងនៅក្នុងគុកក៏មានមនុស្សពីរនាក់គេបានហៅថាមន់ថ្មីមកម៉ាសាយើងមកឡោះហ្វាំងយើងតបទៅវិញថាសំទោសផងខ្ញុំមកធ្វើទេគេក៏បានងើបមកមានធំខ្លាំងណាស់ថាហ៊ានប្រឆាំងចង់ងាប់ហើយមើលទៅគឺត្រូវបដៅចេញម្ដងឡោះហ្វាំងក៏នៅតែមិនខ្ជិលខ្វល់ដែរគេចេញកាលបែបនេះគេក៏បានធ្វើការវាយប្រហារឡោះហ្វាំងរងរួចហើយក៏ដឹងថាតាមពិតគេខ្លាំងម្នាក់នឹងអួតទៀតថាខ្លួនឯងគឺធ្លាប់ជាប់នៅការសាកល្បងធ្វើជាអ្នកចម្បាំងជាហេតុធ្វើឡោះហ្វាំងរបស់យើងក៏ភ្ញាក់ផ្អើលផងដែរមួយដៃនេះបើកិច្ចមិនផុតនោះទេក៏ប្រហែលជាវេទនាគេក៏បានសួរថាយើងមិនខ្លាចហើយមែនទេស្រីក្រហមប្រៀបបានដូចជាសត្វចម្លែកក៏ប៉ុន្តែឡោះហ្វាំងក៏នៅតែអាចគេចចេញប្រើប្រាស់នៅល្បឿនលឿនរបស់គាត់អាប៉ែនឹងមើលទៅក៏ហាក់បីដូចជាធំតែមានជាតិតែមុងតាមចុះតាមឡើងតែទីបំផុតក៏អាចឲ្យឡោះហ្វាំងខ្ទាតចេញទៅជូតឈាមហើយឡោះហ្វាំងក៏បានត្រៀមខ្លួនប្រយុទ្ធសាជាថ្មីវាយចុះវាយឡើងឡោះហ្វាំងក៏បានរងចុះរងឡើងក៏ដូចជាធ្វើការវាយទៅកាន់គេវិញពុះកែង1ពុះកែង2ពុះកែង3គេក៏បានចាប់ឡោះហ្វាំងអុកទៅខាងលើឡោះហ្វាំងក៏នៅតែបន្តចុះមកប្រយុទ្ធនេះបត់កន្ទុយញញឹមរួចហើយទប់ទល់ជាមួយនឹងកណ្ដាប់ដៃរបស់គេមានឱកាសក៏បានចាប់កាច់ដៃគេតែម្ដងរំលឹកថាធ្វើជាអ្នកចម្បាំងមែនទេមើលទៅឯងមិនបានជាប់នៅការតេស្តសាកល្បងលើទីលានទេគេក៏បានសួរឲ្យឯងនិយាយអ្វីនឹងឡោះហ្វាំងក៏បានកាច់ដៃជាហេតុធ្វើពេលនេះគេក៏ចាប់ផ្ដើមបញ្ចេញនៅស្នៀតពិតហើយថាលបងអើយលើកលែងឲ្យខ្ញុំផងម្នាក់នោះក៏បានជួយខាត់ពីព្រោះថាគេត្រូវធ្វើជាអ្នកចម្បាំងហើយបើសិនជាមានបញ្ហាអ្វីនោះគឺច្បាស់ជាត្រូវបានកដកចេញឡោះហ្វាំងពេលនេះក៏យល់អំពីគោលបំណងរបស់ចាងហៅប៉ៃហើយកាលទៅដល់ចាងហៅប៉ៃវិញគេក៏បានទៅផឹកស៊ីជាមួយនឹងមនុស្សម្នាក់ដែលគេធ្វើការនៅក្នុងប៉ុស្តិ៍ប៉ូលីសផងដែរគេក៏បានសុំឲ្យប៉ូលីសនោះជួយប៉ូលីសនោះដាក់មកក្អឹករួចហើយក៏បានសួរថាគ្រួសាររបស់លោកមានដំឡឹងតើខ្ញុំអាចជួយអ្វីបានទៅគេក៏ចាប់ផ្ដើមនឹកឃើញទៅដល់ឡោះហ្វាំងទៀតហើយជាពិសេសគឺជាថ្ងៃដែលឡោះហ្វាំងជួយសង្គ្រោះទៅដល់ស៊ូស៊ីនហៅប៉ៃក៏បានប្រាប់ថាឡោះហ្វាំងប៉ូលីសនោះតបមកវិញថាមិនធ្លាប់ស្ដាប់ឮនោះទេចាងហៅប៉ៃប្រាប់ទៀតហើយថាវាវាយអង្គរៈខ្ញុំស្ដាប់ឮថាសិស្សម្នាក់វាយអង្គរៈរបស់ពួកគេអញ្ចឹងក៏ភ្ញាក់ផ្អើលដែរពីព្រោះថាតាមអ្វីដែលគេដឹងពួកគេម្នាក់គឺសិតតែបានចូលទៅក្នុងក្លឹបក្បាច់គុនបែរជាឲ្យសិស្សវិទ្យាល័យម្នាក់បដូរបានទៅវិញចាងហៅប៉ៃលើដូច្នេះក៏ចង់ក្អួតឈាមប៉ូលីសនោះក៏បានមកលួងលោមវិញហៅប៉ៃក៏បានប្រាប់ថាគេជាប់ក្នុងការសាកល្បងដើម្បីធ្វើជាអ្នកចម្បាំងប្រាប់ទៅកាន់ប៉ូលីសនោះទៀតថាកុំបារម្ភអីលោកគឺមិនមែនធ្វើម្នាក់ឯងនៅប្រាប់ថាឡោះហ្វាំងនៅពេលនេះគឺត្រូវបានឃុំនៅក្នុងគុកយីអានអញ្ចឹងក៏ចង់ឲ្យកូនចៅរបស់គេរៀបចំបន្តិចតែប៉ូលីសក៏តបទៅវិញថាលោកគឺច្បាស់ជាលេងសើចហើយគេក៏បានប្រឡងធ្វើជាអ្នកចម្បាំងណាចាងហៅប៉ៃក៏បានប្រាប់ថាដោយសារតែបែបនេះបើសិនជាគេមាននៅបញ្ហាអ្វីគឺច្បាស់ជាត្រូវបានដកចេញហើយក៏ជាអ្វីដែលគេចង់បានផងដែរប្រាប់ទៅកាន់ប៉ូលីសនោះគឺគ្រាន់តែលេងល្បិចតិចតួចទៅព្រោះថាគេបានរៀបចំមនុស្សរួចរាល់ហើយស្ដាប់ឮដូច្នេះប៉ូលីសក៏ភ្ញាក់ផ្អើលផងដែរព្រោះថាមានអ្នកទោសដែលខ្លាំងជាងអ្នកចម្បាំងទៅទៀតចាងហៅប៉ៃគេក៏បានញញឹមទៀតហើយសាច់រឿងក៏បានបង្ហាញឲ្យឃើញនៅអ្នកទោសម្នាក់ដែលគេក៏ប្រហែលជាមនុស្សរបស់ចាងហៅប៉ៃដែលមានឈ្មោះថា Cobra ឬក៏ពុះវែកប៉ូលីសបានមកប្រាប់ថាមានមនុស្សចង់ជួបឯងគ្រាន់តែឃើញមុខអប៉ែនឹងក៏ដឹងហើយថាមិនស្លូតនោះទេជាពិសេសអ្នកទោសនៅម្ដុំនេះគេវាយរៀបហើយជាក់ស្ដែងណាស់ចាងហៅប៉ៃគេមាននៅពូដែលមានមាឌធំនឹងចាំជួយគេក៏បានទៅជួបគ្នាជាមួយនឹង Cobra ប្រាប់ថាគឺនឹងផ្ទេរគេទៅកាន់គុក Ji An រួចហើយរកឱកាសចាត់ការម្នាក់នោះចោល Cobra ក៏បានតបទៅវិញថាលោកគឺច្បាស់ជាដឹងថាខ្ញុំគឺមិនជួយចិត្តបន្ថយទេតែប៉ែនឹងក៏ប្រគល់ឲ្យមួយលានក៏ដូចជាឧទ្ទិសនាមឲ្យគេចូលមកកាន់ក្រុម Huya ក៏ដូចជាព្យាយាមលុបនៅប្រវត្តិរបស់គេចោលផងដែរសាច់រឿងពេលនេះក៏កាន់ទៅដល់ក្លឹបបាច់គុនគេក៏បានដឹងពីវត្តមានរបស់ Cobra ក៏ដូចជាដឹងថាក្រុម Huya ព្យាយាមតាក់ទងទៅកាន់ពួកគេអញ្ចឹងហើយពួកគាត់ក៏ឆ្ងល់ណាស់ដែរហើយអ្វីបានជាក្រុម Huya នឹងយកចិត្តទុកដាក់ចំពោះ Cobra ខ្លាំងម្ល៉េះ Wutu គាត់លើកឡើងថាបើទោះបីជាគេត្រូវបានដកចេញក៏ដោយក៏ប៉ុន្តែគេគឺខ្លាំងជាងអ្នកចម្បាំងជូនៀទៅទៀតក៏មានជនរងគ្រោះជាច្រើនអ្នកដែលមិនធ្លាប់មានពីមុនមកបើទោះបីជាពេលនេះគេនៅក្នុងគុកមែនក៏ប៉ុន្តែវាគឺគ្រាន់តែជាបញ្ហាពេលវេលាតែប៉ុណ្ណោះមិនយូរមិនឆាប់ក៏នឹងត្រូវបានដោះលែងហើយលោកគ្រូជាងក៏ព្រួយបារម្ភផងដែរបើសិនជា Lofeng ប៉ះជាមួយនឹង Cobra នៅលើទីលានប្រកួតនោះគាត់គឺខ្លាចតែសាច់រឿងពេលនេះក៏កាន់មកដល់ប៉ុស្តិ៍ប៉ូលីសឃើញថាមេប៉ូលីសក៏បានដឹងហើយថា Lofeng គឺបានជាប់នៅក្នុងកាប់សាកល្បងធ្វើជាអ្នកចម្បាំងទៅហើយប៉ូលីសម្នាក់ហ្នឹងក៏បានឆែកតាំងពីប្រវត្តិរូបប្រវត្តិគ្រួសារគឺមិនធ្លាប់មានបង្កបញ្ហាអ្វីនោះទេនាងប្រាប់ថានាងអាចធ្វើជាសាក្សីបានរឿងរ៉ាវទាំងអស់ដែលបានកើតឡើងនៅក្នុងថ្ងៃនោះក្រោយពីឮថានាងមានទឹកម្នាក់នោះលើហើយរំភើបខ្លាំងមែនទែនសួរថាតើអាចវឹកហាត់បានដែរទេលោកគ្រូជាងក៏បានដកដង្ហើមធំផងដែរព្រោះថាតាមវ័យដែលគាត់ដឹងវាគឺជាទេពកោសល្យពីកំណើតហើយនៅពេលដែលគ្រប់គ្នាខ្លាចទៅជាអ្នកចម្បាំងពិតហើយគឺមានឱកាសដើម្បីរៀនពីវាបានឥឡូវឲ្យគ្រប់គ្នារៀបចំខ្លួនសម្រាប់ការសាកល្បងនៅខែក្រោយទៅសាច់រឿងកាន់មកដល់បច្ចុប្បន្ន Lofeng នៅក្នុងគុកក៏ចាប់ផ្ដើមអង្គុយស្មឹងស្មាតលបងមានធំមុននេះបន្តិចបានឃើញបាតដៃថ្ងាសក៏ដូចជាមជុលទាំង5ឆ្ពោះទៅកាន់មេឃាឆ្ងល់ហើយថាតើវាគឺជាមជុលទាំង5មេឃាមែនទេលោឡាខ្លាំង
ពេក Lord Fang ក៏បានក្រឡេកមកជាហេតុធ្វើឲ្យអ្នកទាំងពីរផិតភ័យខ្លាំងមែនទែនបញ្ញាបិទមាត់ Lord Fang បានធ្វើសញ្ញាឲ្យពួកគេបិទឲ្យជិតផងដែរស្របគ្នាក៏ស្រាប់តែនឹកឃើញទៅដល់សម្ដីរបស់ Wu Tu និយាយអំពីអ្នកចម្បាំងគឺត្រូវតែខ្លាំងព្រមទាំងរហ័សរឹងមាំទាំងផ្នែកផ្លូវកាយក៏ដូចជាផ្លូវចិត្តផងដែរហើយសមត្ថភាពទាំងនេះគឺមកពីធម្មពល Zen នៅកំឡុង Great Nirvana មនុស្សគឺបានឆ្លងនៅវីរុស PR អង្គបដិប្រាណឬក៏អង្គទីកគឺបានធ្វើឲ្យ Zen កាន់តែប្រសើរជាងមុននៅពេលដែលឈានទៅដល់ចំណុចជាក់លាក់ណាស់មួយពួកគេគឺអាចយកនៅធម្មពលមកពីចក្រវាលធម្មពលទាំងអស់នោះក៏នឹងចូលទៅក្នុងកោសិការួចហើយក៏នឹងអាចផ្ទុះចេញនូវកម្លាំងដ៏ខ្លាំងហើយវាក៏ជាធម្មពល Zen ឥឡូវនេះផងដែរអ្នកចម្បាំងក៏មាននៅមូលដ្ឋានគ្រឹះចំណេះដឹងដើម្បីធ្វើការអនុវត្តវាក៏ត្រូវបានគេហៅថាបញ្ចូលទាំង5ឆ្ពោះទៅលើមេឃវាក៏ជាចំណាត់ថ្នាក់ខ្ពស់គាត់ក៏នឹងបង្ហាញពួកគេនៅលើ monitor នេះហើយក៏គ្មាន file copy នោះដែរអញ្ចឹងគឺត្រូវតែចាំក្នុងរយៈពេលដ៏ខ្លីបំផុតតាមដែលអាចធ្វើទៅបានកាត់មកដល់បច្ចុប្បន្ន Lord Fang ក៏បានចាំនៅក្បួនមួយនោះផ្ដើមចេញពីបាតដៃក៏ដូចជាក្បាលធ្វើឲ្យពួកគេសំដៅទៅលើមេឃក៏ដូចជាមានភាពស្ងប់ស្ងាត់ដូច្នេះគឺច្បាស់ជាអាចមានអារម្មណ៍ដឹងធម្មពលពីចក្រវាលហើយ Lord Fang នៅពេលនេះក៏នៅតែឆ្ងល់ថាតើធម្មពលចក្រវាលនឹងគឺជាអ្វីតើធ្វើបែបនេះគាត់អាចមានអារម្មណ៍ដឹងមែនទេឬមួយក៏ស្របគ្នានោះផងដែរក៏ស្រាប់តែនឹកឃើញទៅដល់ម៉ាក់ប៉ាប្អូនប្រុសមិត្តភក្តិអ្នកចុងក្រោយនោះផងដែរគឺជា Susin បូករួមជាមួយនឹងសត្វចម្លែកមួយទៀត Lord Fang ក៏ភ្ញាក់ឡើងវិញតែម្ដងសម្លឹងទៅកាន់ពីរអ្នកនៅខាងក្រោយក៏នៅតែអោបទាំងផិតភ័យដដែល Lord Fang ក៏ប្រាប់ថាមិនបាននោះទេគាត់គឺត្រូវធ្វើចិត្តឲ្យស្ងប់បិទភ្នែកឡើងវិញដកដង្ហើមចេញរៀងធូរបន្តិចអប៉ែតនោះក៏បានដកដង្ហើមតាមជាហេតុធ្វើឲ្យ Lord Fang សម្លឹងទៅទៀតហើយតែ Lord Fang ក៏នៅតែប្រាប់ខ្លួនឯងថាគឺត្រូវតែធ្វើចិត្តឲ្យស្ងប់គឺមិនត្រូវឲ្យរឿងតូចតាចមកបង្អាក់បាននោះទេបើមិនចឹងគាត់មិននឹងអាចបដូរនៅដៃគូបដិបត្តិដ៏ខ្លាំងបានទៅស្របពេលដែលនាឡិកាដែលកំពុងតែដើរកលេសទៅកាន់ Lord Fang ពេលនេះក៏ស្រាប់តែមានអារម្មណ៍ដឹងថាមពលមួយពីចក្រវាលធ្លាក់ចុះមកចូលក្នុងរាងកាយរបស់គាត់ជាលើកដំបូងបែបនេះក៏ងើយឆ្ងល់មែនទែនថាតើនេះគឺជាធមពលដែលមកពីចក្រវាលនឹងមែនទេ Lord Fang យកវាមកមើលក៏ដូចជាដឹងថាធមពលនេះក៏កំពុងតែហូរចូលទៅក្នុងរាងកាយរបស់គាត់រួចអណ្ដែតឡើងទៅខាងលើក៏ហាក់បីដូចជាគេនៅលើចក្រវាលដ៏ធំធេងក៏ដូចជាដឹងថាកោសិការបស់គាត់ទាំងឡាយគឺកាន់តែធំទៅតែក៏ដឹងថាអត់នោះទេតាមពិតវាគឺវិវត្តវាក៏ជាការធ្វើឲ្យប្រសើរឡើងនៅ Zen ក៏ដូចជាការដាស់នៅធមពល Zen ដែលឡាយស្របគ្នានោះក៏លេខទៅខាង Cobra នេះវិញវាគប់ក៏ត្រូវបានបើកដើម្បីឲ្យគេចេញមកខាងក្រៅស្របពេលដែលដើរកាត់បន្ទប់ Lord Fang នោះគេក៏ហាក់បីដូចជាប្រើប្រាស់នៅធមពលអ្វីមួយយ៉ាងដាក់វាចូលមកស្របពេលដែល Lord Fang នៅតែបន្តព្យាយាមបែកនៅញើសស្រស់ស្រាក់ធមពលដែល Cobra បានប្រឡែងមកនោះផងដែរវាគឺហាក់បីដូចជាពស់ចម្លែកមួយក្បាលក៏បើដូច្នេះសាច់រឿងក៏ត្រូវបានស្លេះទៅត្រឹមនេះឯងចឹងបើសិនជាប្រិយមិត្តចង់ដឹងថាសាច់រឿងបន្តនឹងទៅជាយ៉ាងណានោះកុំភ្លេចរងចាំតាមដានទស្សនាជាមួយនឹង admin នៅភាពបន្តទាំងអស់គ្នាជាចុងក្រោយនេះផងដែរអរគុណដែលតែងតែគាំទ្រអធិស្ឋានសម្រាប់កំហុសខុសឆ្គងខណៈពេលនេះផងដែរ admin bye bye